ជាផ្លូវការខ្សែប្រយុទ្ធ Olivier Giroud បានចូលរួមជាមួយនឹងក្លឹបលីកអង់គ្លេស LAFC បន្ទាប់ពីលេង3ឆ្នាំនៅអ៊ីតាលីខ្សែប្រយុទ្ធសញ្ជាតិបារាំងគឺ Olivier Giroud នឹងចូលរួមជាមួយនឹងក្លឹប Los Angeles FC លេងនៅលីកកំពូលអាមេរិកគឺ Major League Soccer នៅពេលចាប់រដូវកាលនេះបន្ទាប់ពីលេង3ឆ្នាំនៅអ៊ីតាលីជាមួយក្លឹប AC Milan នេះបើយោងតាមសារព័ត៌មាន CNA ដែលបានចេញផ្សាយនៅថ្ងៃទី15ខែឧសភាឆ្នាំ2024 Giroud វ័យ37ឆ្នាំបានចុះកិច្ចសន្យាលេងឲ្យ LAFC រហូតដល់ឆ្នាំ2025ជាមួយនឹងជម្រើសបន្តរហូតដល់ឆ្នាំ2026ផងដែរនេះបើតាមក្លឹបលេងនៅលីក MLS បានឲ្យដឹងកាលពីថ្ងៃអង្គារអតីតខ្សែប្រយុទ្ធក្លឹបកំភ្លើងធំ Arsenal និងតៅឃីវ Chelsea រូបនេះបានជួយ AC Milan ឈ្នះពានរង្វាន់ Serie A ក្នុងរដូវកាលដំបូងរបស់លោកដោយរកបាន11គ្រាប់ក្នុងលីកផងដែរលោកបានទទួលការកោះហៅចំនួន131លើកលេងឲ្យក្រុមជម្រើសជាតិមន់កុកបារាំងដោយរកបានគ្រាប់បាល់ចំនួន57គ្រាប់និងជាកីឡាករសំខាន់មួយរូបដែលបានជួយក្រុមបារាំងលើកពានរង្វាន់ពិភពលោកគឺ World Cup នៅក្នុងឆ្នាំ2018ពេលដែលរុស្ស៊ីធ្វើជាម្ចាស់ផ្ទះផងដែរជីរូតគឺបានបង្ហាញខ្លួន33លើកសម្រាប់មីឡែនដែលកំពុងឈរនៅចំណាត់ថ្នាក់លីក2នៅក្នុងលីកនារដូវកាលនេះដោយរកបាន14គ្រាប់ផងដែរនិងធ្វើដំណើរទៅជួបក្លឹបតូរីណូនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះនិងបញ្ចប់រដូវកាលរបស់ពួកគេដោយការធ្វើជាម្ចាស់ផ្ទះទទួលក្រុមភ្ញៀវគឺសាឡឺនីថាណានៅថ្ងៃទី26ខែឧសភា